លោកសំរិទ្ធីនាយផ្នែករដ្ឋបាលព្រៃឈើរមៀសត្រូវបានតុលាការចេញដីកាបង្គាប់ឲ្យចូលខ្លួនពាក់ព័ន្ធបទល្មើសសង្គមនិតក្នុងអំពើឈូឆាយដីព្រៃសហគមន៍ដោយគ្មានច្បាប់អនុញ្ញាត លោកសំវិរៈចៅក្រមស៊ើបសួរតឡាលំបងខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2021កន្លងទៅបានចេញដីកាបង្គាប់ឲ្យចូលខ្លួនចំពោះលោកសំរិទ្ធីភេទប្រុសអាយុ46ឆ្នាំមានមុខរបរជានាយផ្នែករដ្ឋបាលព្រៃឈើរមៀសឲ្យចូលបង្ហាញខ្លួននៅចំពោះមុខចៅក្រមស៊ើបសួរក្នុងនាមជាជនត្រចោតនៅថ្ងៃទី20ខែតុលាឆ្នាំ2021វេលាម៉ោង2:30នាទីរសៀលនេះបើយោងតាមដីកាបង្គាប់ឲ្យចូលខ្លួនថ្ងៃទី19ខែតុលាឆ្នា
ពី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 ព
ង29នៃក្រមប្រំពាត់និងមាត្រា 97.6 នៃច្បាប់ស្តីពីប្រិឈើចៅក្រមស៊ើបសួរសាលាដំបងខេត្តកំពង់ឆ្នាំងបានសង្កត់ធ្ងន់ក្នុងដីកាបង្គាប់ឲ្យចូលខ្លួនថាក្នុងករណីលោកសំរិទ្ធីមិនចូលខ្លួនតាមការកំណត់ខាងលើនេះទេចៅក្រមស៊ើបសួរនឹងចេញដីកាបង្គាប់ឲ្យនាំខ្លួន